ជីវិតខ្ញុំសុំទុំលីគ្នាក្នុងអារម្មណ៍ខ្ញុំពេលនេះពិបាកព័រនេះដឹងត្រឹមថាដោយទូរស័ព្ទចិនអំថ្មខ្ញុំចង់សម្រាប់បន្តិចឲ្យបានធូរស្បើយក្រូនបាហើយនឹងដើរទៅមុខបន្តត្រូវការអ្នកគាំទ្រហើយជន់ល្អឲ្យរូបខ្ញុំផ្អែកស្មើមានអារម្មណ៍ថាហត់ហាត់ខ្លាំងត្រូវការកម្លាំងកម្លាំងចិត្តពេលជឿនជួបដងជួបបញ្ហាតើមានរូបប៉ុន្មាននេះស្មើខ្មាច់ខ្ញុំពេលសោកកាហើយប្រាប់ថាក្រោមឡើងគុំជន់ល្អឲ្យរូបខ្ញុំផ្អើល